ឥឡូវលោកគ្រូចាប់ផ្ដើមសួរសំណួរសំណួរនេះមួយម៉ាត់ជាប់មួយម៉ាត់ធ្លាក់ស្អីទៅការងារស្ម័គ្រចិត្តហើយអ្នកណាខ្លះធ្វើការងារស្ម័គ្រចិត្តនឹងបានមកឆ្លើយមកចាលោកគ្រូការងារស្ម័គ្រចិត្តគឺជាការងារដែលយើងទាំងអស់គ្នានាំគ្នាទៅហើយសម្រាប់ខ້ອຍចាលោកគ្រូងៃមុនហ៎ អូម៉ែនេះម៉ែនេះលោកគ្រូច្រឡំខ្ញុំច្រឡំការងារស្ម័គ្រចិត្តគឺជាការងារដែលធ្វើឡើងដើម្បីជួយសង្គមហើយធ្វើដល់អត់បានលុយអីទាំងអស់ហើយអ្នកគេក៏អាចធ្វើការងារនឹងបានដែរ អ្នកណាក៏អាចធ្វើការងារស្ម័គ្រចិត្តបានដែរអ៎ពិតអត់នេះជាប្រធានបទដែល 109 តាមវិទ្យុនឹងធ្វើការផ្សាយផ្ទាល់នៅថ្ងៃច័ន្ទសប្តាហ៍ក្រោយវេលាម៉ោង 12 ថ្ងៃត្រង់តាមរយៈវិទ្យុ FM 101 មេហ្គាហឺតខ្ញុំឡយអ្នកឡយឡយ 9